ានដំណាលគ្លីមួយណាសម័យពុទ្ធកាលជាកតិលោកឯញាតិញោមណាកូនចៅពីរនាក់ហ្នឹងបានជែកមកស្និទ្ធហ្នឹងយួរទៅថ្វាយព្រះនៅឯវត្តចេតពនឪពុកម្ដាយសុំកូនអើយពុកម៉ែសុំជែកមកផ្លែម្នាក់ទទួលទានមកកូនគេថាមិនបានទេម៉ែពុកពិសាមុនព្រះពិសាមុនលោកនឹងបាបណាអញ្ចឹងយួរទៅវត្តទៅថ្វាយព្រះទៅដល់ហើយព្រះអង្គអត់ទទួលទេណាញាតិញោមព្រះអង្គថាអ្នកទាំងពីរគប្បីយកជែកនឹងទៅថ្វាយព្រះកន្លោងទៅថ្វាយព្រះរស់របស់អ្នកជាមុនសិនសឹមមកថ្វាយតថាគតណាជាខាងក្រោយណាយួរត្រឡប់មកវិញរកមើលព្រះកន្លោងរកអត់ឃើញបើកមើលក្រោមក្រែលើក្រែអីរកអត់ឃើញក្រោមផ្ទះក៏មិនឃើញចក្រានបាយក៏មិនឃើញមើលអស់ហើយរកអត់ឃើញព្រះកន្លោងមិនដឹងព្រះកន្លោងនៅឯណាញាតិញោមណាត្រឡប់ទៅវិញព្រះអង្គហើយរកព្រះកន្លោងអត់ឃើញទេទៅរកម្ដងទៀតរកឲ្យឃើញណាគាត់ណាយួរជែកទៅមកនឹងមកព្រឹកនឹងកងដល់ថ្ងៃត្រង់ហើយញាតិញោមណាយួរទៅយួរមក2ដង3ដងជែកវិជូររលេះកណាពោហ្នឹងហើយជែកអើយនាងជែកគេទូលគេរែកគេកាប់បន្ទំផ្អែមក្រាន់បើដែររៀងផ្លែក៏សំតែទាស់មាសមុំជូររលេះកញាតិញោមណាជែកណាពោហ្នឹងហើយដល់វិជូររលេះកទៅវារបេះជ្រុះពីរផ្លែនៅនឹងមុខយាយតាណាយាយតាអង្គុយតបងក្បាលជង្គង់បុកស្លាងកប់កប់នឹងឯងជ្រុះនៅនឹងមុខយាយតានឹងទៅក៏តាយាយនឹងកូនអើយឥឡូវជែកវិជ្រុះពីរផ្លែហើយឲ្យឪឲ្យម៉ែទទួលទៀនមកកូនឯងយកទៅថ្វាយព្រះក៏វាមិនសមដែរណាហើយអញ្ចឹងក៏ជូនណាជូនលោកឪពុកអ្នកម្ដាយម្នាក់មកផ្លែម្នាក់មកផ្លែពិសាទៅយាយតាបានជែកណាជែកជូររលេះក៏ជ្រុះមកពិសាផ្អែមដែរញាតិញោមនឹងហើយយើងអត់ថ្មិញស្រាប់ផងតកុបតកុបកលៀសលេបកលៀសលេបទៅចម្រើនពរបានយកទៅថ្វាយព្រះអង្គព្រះអង្គហើយខ្ញុំព្រះអង្គរកព្រះកន្លោងរកព្រះរស់នឹងអត់ឃើញទេប៉ុន្តែយួរជែកទៅមកទៅមកវាជ្រុះពីរផ្លែជូនលោកឪពុកអ្នកម្ដាយពិសាទៅហើយសុំព្រះអង្គអនុគ្រោះទទួលនៅជែករបស់ខ្ញុំព្រះអង្គនេះទៅណាដោយសេចក្តីអនុគ្រោះបានព្រះសម្មាសម្ពុទ្ធព្រះអង្គទទួលព្រះអង្គសម្ដែងថានឹងហើយគឺជាព្រះកន្លោងជាព្រះដើមរបស់អ្នកទាំងពីរដែលបានផ្ដល់កំណើតបង្កើតអ្នកទាំងពីរមកចិញ្ចឹមបីបាច់អ្នកទាំងពីរលៀងអាចច្របាច់នោមណាតម្រាំអ្នកទាំងពីរបានធំរស់រៀនមានជីវិតមកដល់នឹងថ្ងៃនេះអ្នកទាំងពីរណារស់មកដល់ថ្ងៃនេះដើមកំណើតប្រភពដើមនឹងគឺចេញពីព្រះកន្លោងទាំងពីរនឹងឯងណាញាតិញោមស្គាល់ព្រះកន្លោងហើយចម្រើនពរកូនចៅប្រុសស្រីណាមុននឹងយកចង្ហាន់យកទៅប្រគេនព្រះសង្ឃណាដួសជូនមេត្តាបិតាបានពិសាបានបរិភោគទទួលទានជាមុនណាជូនដោយសេចក្តីគោរពបត់ជើងសំពះលោកអ្នកដ៏មានគុណទាំងពីរដោយសេចក្តីគោរពហើយលើកជូនគាត់ពិសាមើលទឹកក្តៅទឹកត្រជាក់បេះឆ្អឹងត្រីជូនគាត់ណាចម្រើនពរហ្នឹងហើយ
ណាញាតិញោមណាកូនចៅចង់បានថាដល់ពេលខ្លួនអាត្មាអញចាស់ទៅចង់ឲ្យមានបុណ្យមានសំណាងកូនចៅគេដឹងគុណគេចិញ្ចឹមបីបាច់ថែរក្សាយ៉ាងម៉េចយើងគប្បីបំរើមេត្តាបិតារបស់យើងដែលនៅរស់សពថ្ងៃនឹងយ៉ាងនឹងណាចម្រើនពរពីព្រោះអវ័យដែលយើងបានធ្វើទៅគឺជាស្រមោលដែលអន្តោលតាមប្រានយើងធ្វើកម្មយ៉ាងម៉េចចំពោះមេត្តាបិតាផលដែលត្រូវបានត្រឡប់មកវិញដល់ទៅពេលយើងចាស់ទៅគឺកូនចៅរបស់យើងនឹងក៏ដឹងគុណយើងដូចគ្នាអញ្ចឹងដែរញាតិញោមណាយាទីសាំងវបតេពីជាងតាទីសាំងលក្ខតេផលាំងបុគ្គលសាព្រោះនៅក្របពូជបែបណារមែងទទួលផលផ្កាផ្លែបែបនោះនេះជាច្បាប់ធម្មជាតិញាតិញោមណាដាំក្របពូជអីបានផលមកអញ្ចឹងធ្វើកម្មយ៉ាងម៉េចបានផលមកអញ្ចឹងណាចម្រើនពរ